بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته الحمد لله حكم الإسلام في ربان ការជឿជាក់ថាមានជញ្ជីងសម្រាប់ផ្លឹងអំពើល្អនិងអំពើអាក្រក់នៅថ្ងៃបរលោកនោះគឺជាអាកីដះរបស់អ្នកស្ដាប់មានន័យថាវ៉ាយបយើងត្រូវជឿជាក់ថាមានជញ្ជីងសម្រាប់ផ្លឹងណានៅថ្ងៃបរលោកកាលនោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាមានបន្ទូលថាវ៉ាណាដុលមាវ៉ាហ្ស៊ីនលកិសតលយោមិលកិយាមាមានន័យថាហើយយើងបានដាក់ជញ្ជីងយុត្តិធម៌នៅថ្ងៃបរលោកឯណោះមានន័យថាជញ្ជីងនឹងគឺសម្រាប់ផ្លឹងអំពើល្អនិងអំពើអាក្រក់ដែលយើងបានធ្វើការនៅលើទូនយ៉ាងនេះប្រសិនណាបើយើងធ្វើអំពើល្អគឺអំពើល្អរបស់យើងសិតដាក់នៅលើជញ្ជីងម្ខាងហើយអំពើអាក្រក់របស់យើងដាក់លើទៅថាសជញ្ជីងម្ខាងទៀតព្រោះថ្ងៃក្រោយជញ្ជីងនឹងគឺមានថាស2ដែលនាវីសុលឡឡហ្វាសានបានប្រាប់នៅក្នុងហាឌីសនេះបញ្ជាក់នៅក្នុងហាឌីសនឹងប្រាប់ថាជញ្ជីងគឺមានថាស2នៅក្នុងហាឌីសមួយនាប៊ី sallallahu alayhi wa sallam មានប្រសាសន៍ថា inna allah sayukhallisu rajulan min ummati ala ru'us al-khalaiq yawm al-qiyamah fayanshuru lahu 99 sijlan kullu sijlin mithlu ba'd al-basar រហូតដល់នាប៊ីប្រាប់នៅក្នុងចុងហាឌីសនេះណា fatuda sijillat fi kiffah wal bataqatu fi kiffah fatashat as-sijillat wa thaqulat al-bataqa wa la yasqulu ma'a ismi allah shay នេះបង្ហាញថាជញ្ជីងនេះគឺមានថាស2ថាស1សម្រាប់ដាក់កាលីម៉ាបតាកាមានថាកាតដែលមានកាលីម៉ាឡាយីឡាអ៊ីឡោកាលីម៉ាតោហ៊ីដក្នុងនោះហើយថាមួយជីងទៀតម្ខាងទៀតដាក់មានជាអក្រក់ណាអញ្ចឹងមានន័យថាជញ្ជីងនេះគឺមានថាស2មួយសម្រាប់ផ្លឹងអំពើល្អហើយម្ខាងទៀតសម្រាប់ផ្លឹងអំពើអាក្រក់ដូចលែននិយាយមុននេះមិនទេចឹងហើយអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានប្រាប់ថាអ្នកដែលភ្នែកជញ្ជីងខាងល្អរបស់គេនោះធ្ងន់គេនៅនឹងបានទទួលលទ្ធផលល្អមានថាបានចូលជូនករបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាត្រង់មានបន្ទូលថាហ្វអម៉ាម៉ាន់សាកូលាតម៉ាវ៉ាហ្ស៊ីនោះដូច្នេះចំពោះអ្នកដែលភ្នែកជញ្ជីងខាងល្អរបស់គេធ្ងន់នោះហ្វហ៊ូវ៉ាហ្វីអ៊ីសាទីរ៉ាឌីយ៉ាគេនោះគឺស្ថិតនៅក្នុងការរស់នៅនៅមួយដកដែលគេពេញចិត្តមានន័យថានៅក្នុងសុគតរបស់អល់ឡោះអ្នកដែលភ្នែកជញ្ជីងខាងល្អរបស់គាត់ធ្ងន់នៅថ្ងៃក្រោយនោះអ្នកនឹងបានចូលសុគតអ៊ីឌលីឡាអល់ឡោះប្រាប់ទៀតវ៉អម៉ាម៉ាន់ខហ្វាតម៉ាវ៉ាហ្ស៊ីនោះហើយចំពោះជនដែលអំពើល្អរបស់គេស្រាលវិញព្រោះខ្លាំងអល្អនៅអាក្រក់ឯដល់ពេលអាក្រក់វាធ្ងន់អល្អវាស្រាលហ្វអ៊ុមមូហ៊ូហាវីយ៉ាដូច្នេះកន្លែងរបស់គេនោះគឺនរកហាវីយ៉ាមានន័យថាប្រសិនណាបើអល្លោះតាឡាថ្លឹងទៅឃើញថាអំពើល្អរបស់យើងដែលយើងធ្វើការនៅលើទូនយ៉ាងនេះវាច្រើនវាធ្ងន់លើជញ្ជីងខាងល្អប៊ីអ៊ីសរ៉ាអែលនឹងបានចូលជួយគេអល្លោះហើយប្រសិនណាបើថ្លឹងទៅឃើញថាអំពើរបស់យើងល្អរបស់យើងនោះវាស្រាលទៅវិញហើយអំពើអាក្រក់នោះវាធ្ងន់ទៅវិញណានឹងចូលនរកពួកគេនេះអល្លោះតាប្រាប់ថាម៉េចវ៉អម៉ាម៉ាន់ខហ្វាតម៉ាវ៉ាហ្ស៊ីនោះហ្វអ៊ុមមូហ៊ូហាវីយ៉ាអញ្ចឹងវាមានអាម៉ាលអ៊ីបាដាតវាមានហ្ស៊ីគីរមួយចំនួនដែលយើងសូវទៅធ្ងន់លើជញ្ជីងខាងល្អនៅថ្ងៃគីយ៉ាម៉ាត់ឯណោះណា
ព្រោះពាក្យសំដីហ្នឹងឬក៏ zikir ហ្នឹងគឺវាអត់អីធ្ងន់វាអត់អីពិបាកទេណាគ្រាន់តែយើងសូត្រវាបិអ៊ីសនីឡាហ្នឹងបានប៉ះឡើងធំធេងហើយធ្ងន់លើជីជីងខាងល្អនៅថ្ងៃបរិលោកណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមមានប្រសាសន៍ថា كلمتان خفيفتان على اللسانثقيلتان على الميزان حبيبتان إلى الرحمن سبحان الله وبحمده سبحان الله العظيم رواه البخاري ومسلم نبي من فرصحتها كلمتان خفيفتان على اللسان بيبيع سراء لأمنا وبيبيع نحن بأطمئن تهنا بأطمئن تهنا بسراء تهنا يكون سون تيبان هاي يكون سون تيبان هاي بيبيع نحن ثقيلتان على الميزان تاي بيبيع نحن بحلى ربا بيت هون لجن جين كان لأونا تنعي برلو كانوប៉ះលើពីពាក្យនេះណាហ្សិគីរនឹងប៉ះលើរបស់វាគឺដាក់លើចិញ្ចៀនខាងល្អគឺធ្ងន់សាគីឡាតានីអាឡលមីសានហាប៊ីបតានីអ៊ីលរ៉ាហ្មានហើយពីពាក្យនោះគឺអល់ឡោះតាឡាស្រឡាញ់ស៊ូបហានអល់ឡោះវបិហាំឌីមួយស៊ូបហានអល់ឡោះអ៊ីលអាស៊ីមួយទៀតយ៉ាងចុងក្រោយតើគាត់សូត្រស៊ូបហានអល់ឡោះវបិហាំឌីស៊ូបហានអល់ឡោះអ៊ីលអាស៊ីមប៉ះលើរបស់វាគឺធ្ងន់លើចិញ្ចៀនខាងល្អនៅថ្ងៃបរិលោកណាអញ្ចឹងយើងដឹងហើយថាអ្នកដែលភ្នែកជីងជីងខាងល្អរបស់គាត់ធ្ងន់នោះគាត់នឹងបានទទួលជោគជ័យនឹងបានជួយចូលជូលគររបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡានោះហើយអញ្ចឹងយើងសូត្រពាក្យនេះបានច្រើនសូត្រហ្សិគីរនេះមិនមានថាយើងសូត្រហ្សិគីរនេះហើយអំពើល្អផ្សេងផ្សេងយើងមិនធ្វើសម្បាយ៉ាងយើងមិនធ្វើបួសយើងមិនបួសខែរ៉ាម៉ាដានទេអំពើល្អផ្សេងផ្សេងយើងអាចធ្វើយើងសូត្រតែហ្សិគីរនេះក៏ទៅអរួយដែរណាហ្សិគីរនេះហើយនៅហ្សិគីរផ្សេងផ្សេងទៀតវាជាសាបជាមូលហេតុនាំយើងទៅរកជោគជ័យរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាតែហ្សិគីរនេះណាប៊ីប្រាប់ថាផលបុណ្យអត្ថន័យក្នុងហាឌីសនេះណាផលបុណ្យរបស់វាគឺធ្ងន់លើចិញ្ចៀនខាងល្អនៅថ្ងៃបរិលោកឯណោះអញ្ចឹងយើងទាំងអស់គ្នាក៏បីគួរសូត្រណាយើងសូត្រឲ្យបានច្រើនទៅហើយហ្សិគីរមួយទៀតដែលយើងក៏បីគួរទៅសូត្រដែរនោះស៊ុបហានាឡោះវបិហាំឌីតប៉ុណ្ណឹងទេមួយថ្ងៃ100ដងអល់ឡោះស៊ុបហានាហូវ៉ាតាឡានឹងសរសេរឲ្យយើងបានប៉ះឡា1000វិញឬក៏ត្រង់លុបបំបត្តិដោយសារចេញពីយើង1000ថ្ងៃនេះយើងសូត្រ100ដងអល់ឡោះតាឡានឹងផ្ដល់ប៉ះឡាឲ្យយើង1000ថ្ងៃស្អែកយើងសូត្រ100ដងទៀតអល់ឡោះតាឡាផ្ដល់ប៉ះឡាឲ្យយើង1000ទៀតថ្ងៃខាងស្អែកយើងសូត្រស៊ុបហានាឡោះវបិហាំឌី100ដងទៀតអល់ឡោះតាឡានឹងផ្ដល់ប៉ះឡាឲ្យយើង1000ទៀតអញ្ចឹងរាល់ថ្ងៃយើងសន្សំប៉ះឡា1000រាល់ថ្ងៃទៅណាវិអ៊ីវនីឡាយើងធ្ងន់លើចិញ្ចៀនខាងល្អរបស់យើងនៅថ្ងៃកិរិយាគីអាម៉ាត់ឯណោះស៊ុបហានាឡោះវបិហាំឌីស៊ុបហានាឡោះវបិហាំឌីថ្ងៃនេះ100ដងទៅបាន1000ប៉ះឡាទៀតអល់ថ្ងៃស្អែកវាលសំជាម្ដងទៀតណាថ្ងៃស្អែកយើងសូត្រស៊ុបហានាឡោះវបិហាំឌីស៊ុបហានាឡោះវបិហាំឌីបាន100ដងទៀតទៅបាន1000ប៉ះឡាពីអល់ឡោះតាឡាទៀតហើយដល់ពេលខាងស្អែកទៀតយើងសូត្រស៊ុបហានាឡោះវបិហាំឌីស៊ុបហានាឡោះ100ដងទៀតបាន1000ប៉ះឡាពីរស់ពីអល់ឡោះតាឡាទៀតអញ្ចឹងយើងសូត្រយកបដៅយកប៉ះឡាពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាលើដូនយ៉ាងនេះយើងអត់តាមឃើញផលចំណេញទេដល់តែពេលថ្ងៃក្រោយយើងឃើញផលចំណេញច្រើនសន្ធឹកសន្ធប់មែនទេដោយសារតែកិច្ចខំប្រឹងប្រែងរបស់យើងដោយសារតែការហ្សិគីររបស់យើងសូត្រកូរ៉ានរបស់យើងសាឡាវ៉ាតតៅវ៉ាតសំទោសពីអល់ឡោះតាឡានឹងហើយជាលទ្ធផលថ្ងៃក្រោយគឺប៉ះលើធំធេងមែនទេពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងយើងនាំគ្នាសូត្រណាមានសូត្របានច្រើនហើយហ្សិគីរដែលលើកមុននេះមកទីហ្នឹងស៊ុបហានាឡោះវបិហាំឌីស៊ុបហានាឡោះអ៊ីលអាស៊ីមក៏សូត្រច្រើនទៅណាព្រោះហ្សិគីរហ្នឹងវាស្ដៀងគ្នាទេហ្សិគីរខ្លះស៊ុបហានាឡោះប៉ុណ្ណឹងហើយខ្លះទៀតស៊ុបហានាឡោះវបិហាំឌីថែមវបិហាំឌីទៀត
ឯ zikr ខ្លះទៀត subhanallahi wa bihamdi subhanallahil azim យ៉ាអញ្ចឹងវាមានច្រើនយ៉ាងណាប៉ុន្តែប៉ះលើរបស់វាគឺខុសគ្នាយោងទៅតាម hadith nabi sallallahu alaihi wasallam បង្ហាញប្រាប់អញ្ចឹងយើងសូត្រទាំងអស់ណា zikr នេះក៏ដោយ zikr មុនក៏ដោយ zikr ណាក៏ដោយដែលមានទីចេញពី Quran ចេញពី hadith nabi sallallahu alaihi wasallam យើងនាំគ្នាសូត្រទៅនឹងបានប៉ះលើពី Allah subhanahu wa ta'ala ហើយប៉ះលើរបស់យើងហ្នឹង Allah subhanahu wa ta'alaនឹងអោយទៅជិតដំកំភួនព្រោះប៉ះឡើងហ្នឹងមើលអត់ឃើញទេណាមើលវាអត់ឃើញទេអញ្ចឹងថ្ងៃក្រោយអល់ឡោះតាឡាឲ្យប៉ះឡើងហ្នឹងវាទៅជិតដំកំភួនដើម្បីឲ្យយើងមើលឃើញហើយអាចថ្លឹងលើចិញ្ចင်းបានអំពើអាក្រក់ក៏អញ្ចឹងដែរណាយើងធ្វើនេះយើងធ្វើនោះម្លាយកាតសេចូលក្នុងបញ្ជីហ្នឹងអញ្ចឹងយើងមើលវាអត់ឃើញទេដល់ពេលហ្នឹងអល់ឡោះតាឡាឲ្យទៅជិតដំកំភួនយើងមើលឃើញថ្លឹងដាក់ខាងចិញ្ចင်းមកខាងទៀតខាងពើអាក្រក់ហ្នឹងអញ្ចឹងសរុបមកវិញយើងត្រូវជំរុះឌូសារបស់យើងឲ្យអស់ណាតៅវត្តសុំទោសពីអល់ឡោះតាឡាបានច្រើនហើយយើងត្រូវស៊ីគីរតៅវត្តសុំទោសពីអល់ឡោះសូកូរអានសាឡាវ៉ាលើនាប៊ីសូតស៊ុបហានាឡោហ៊ីវ៉ាប៊ីហាំឌីស៊ុបហានាឡោហ៊ីលអាស៊ីមបានច្រើនអានឹងធួននៅជីជីងថ្ងៃគីយ៉ាម៉ាព្រោះវាអត់អីបាក់ទេនៅដែលនិយាយមិនចឹងលើសុំនិយាយម្ដងទៀតទៅចុះអង្គគាត់ឆ្លៀតឱកាសទៅគាត់នៅទន្លេគាត់ជិះកង់ជិះម៉ូតូឬក៏ជិះឡានឬក៏នៅស្រែចម្ការនៅផ្សារនៅផ្ទះនៅមស្ជីតនៅណាក៏ដោយក៏គាត់អាចសូត្របានដែរបើទោះបីជាគាត់រវល់ថ្នាក់ណាក៏ដោយក៏គាត់សូត្របានសុបហានាឡោហ៊ីវ៉ាប៊ីហាំឌីសុបហានាឡោហ៊ីលអាស៊ីមប៉ះឡារបស់វាគឺធ្ងន់លើជីជីងខាងល្អនៅថ្ងៃគីយ៉ាម៉ាដែរអញ្ចឹងយើងសន្សំណាសន្សំប៉ះឡាមួយថ្ងៃនេះយើងសូត្រថ្ងៃស្អែកយើងសូត្រទៀតថ្ងៃស្អែកយើងចាំយើងសូត្ររហូតប៊ីអ៊ីសលឡាប៉ះឡានឹងបាននឹងបានឃើញនៅថ្ងៃបរលោកឯណោះអហាដាវសលឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាទូ